បាទបងប្អូនឥឡូវយើងបូមទឹកដាក់បញ្ចូលស្រះយើងវិញដើម្បីអឺតម្លាក់កូនបង្កងសាជាថ្មីទៀតហើយកូនបង្កងយើងនៅក្នុងអាងបានត្រៀមរួចរាល់អស់ហើយបាទនៅតែបូមទឹកដាក់ហើយយកកូនបង្កងមកតម្លាក់តែម្ដងអឺស្រះនេះខ្ញុំបាយកបោសម្រាប់មេរោគរួចរាល់ហើយប៉ុន្តែអពេលបាយហ្នឹងអត់បានថតជូនបងប្អូនទស្សនាហើយមួយទៀតបាចបានតែ2ថ្ងៃមេឃភ្លៀងតែម្ដង បើតាមពិតទៅត្រូវបាយកបោទុកចោលបាន3 4ថ្ងៃអីសំបូមទឹកដាក់ណាបងប្អូនប៉ុន្តែអឺបន្ទាប់ពីបាយកបោហើយបាន2ថ្ងៃមេឃភ្លៀងមកពេញអាមកកលុកអង្កើនោះបាត់ហើយដល់ពេលបញ្ជ្រុលតែអញ្ចឹងហើយបូមទឹកដាក់យកបណ្ដោយទៅព្រោះកបោយើងបាចបាន2ថ្ងៃដែរហ្នឹងហើយអឺខ្ញុំប្រើកបោសម្រាប់មេរោគផ្ទះខ្ញុំនេះអឺតតឹង15បដោយ20ខ្ញុំបាចមកបេ ហើយមួយបេវានោះ10គីឡូទេបាទមិនមែនមួយបេ50គីឡូដូចស៊ីម៉ង់ដូចអង្គអីទេបាទកបោសម្រាប់មេរោគមួយបេវាទៅ10គីឡូទេអញ្ចឹង10គីឡូបាចពេញមកផ្ទៃស្រះហ្នឹងតែម្ដងទាំងគៀនទាំងបាតអីទាំងអស់ហ្នឹងហើយប៉ុន្តែពេលបាចហ្នឹងអត់បានថតជូនបងប្អូនទស្សនាទេហ្នឹងហើយហើយចម្រងនេះយើងទៅរៀបសារជាថ្មីហើយរួចរាល់នេះច្បកម៉ូតូដាក់ជុំវិញហើយនៅរោបន្ថែមដាក់ខាងនោះទៀតហើយបានចម្រោកច្រើនតិចដើម្បីបង្កើននូវទិន្នផល បាទអានេះទឹកអឺខ្ញុំបូមពីស្រះខាងលិចមកដោយសារស្រះខាងលិចនោះវាជម្រៅ1ម៉ែត្រកន្លះអញ្ចឹងជម្រៅទឹកខ្ញុំយកតែ1ម៉ែត្រទេអញ្ចឹងបូមកន្លះម៉ែត្រចេញយកមកដាក់នៅខាងនេះហើយយើងយកពឹងទឹកភ្លៀងបន្ថែមទៀតបាទប្រហែលថ្ងៃទៀតហ្នឹងមិនយូរទេបើមួយថ្ងៃហ្នឹងស្អែកហ្នឹងមេឃភ្លៀងទៀតហើយអញ្ចឹងមេឃភ្លៀង1មេ2មេមកទៀតយើងបានទឹកដាក់ធ្លាក់កូនកងយកតែម្ដង។